បានឡើងនៃជាទីគ្រប់នៅថ្ងៃអង្គារសប្តាហ៍នេះសហរដ្ឋអាមេរិកនិងអង់គ្លេសបានចេញសេចក្តីប្រកាសរួមគ្នាដាក់តន្តកម្មជុំទី3ទៅលើក្រុមហាម៉ាស់ដោយកំណត់គោលដៅម្ដងទៀតទៅលើក្រុមដែលគ្រប់គ្រងដោយអ៊ីរ៉ង់នេះក៏យងទៅតាមការចប់ផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2023 សហរដ្ឋអាមេរិកនិងអង់គ្លេសបានប្រកាសរួមគ្នាការពីថ្ងៃអង្គារសប្តាហ៍នេះអំពីការដាក់ទណ្ឌកម្មជុំទី3ប្រឆាំងនឹងក្រុមហាម៉ាស់ចាប់តាំងពីការវាយប្រហារការពីខែមុនមកលើអ៊ីស្រាអែលដោយបានកំណត់គោលដៅម្ដងទៀតទៅលើក្រុមដែលគ្រប់គ្រងដោយអ៊ីរ៉ង់ នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2023សេចក្តីថ្លែងការណ៍របស់ក្រសួងរដ្ឋការបរទេសរដ្ឋអាមេរិកបាននិយាយថាការដាក់ទណ្ឌកម្មសម្ដៅទៅលើមន្ត្រីក្រុមハマសសំខាន់ៗនិងយន្តការដៃអ៊ីរ៉ង់ផ្ដាល់ការគ្រប់គ្រងដល់ក្រុមハマសនិងក្រុមជីហាតអ៊ីស្លាមប៉ាឡេស្ទីន ជីហាតអ៊ីស្លាមប៉ាឡេស្ទីនជាក្រុមសកម្មប្រយុទ្ធមួយទៀតដែលកំពុងប្រតិបត្តិការនៅដំបន់កាហ្សាវិធីនានាការនេះគឺជាការរំបន្តឹងមួយទៀតនៅក្នុងកម្មរបស់សហរដ្ឋអាមេរិកចាប់តាំងពីការវេប្រហាការពីថ្ងៃទី7ខែតុលាដែលក្រុមសកម្មប្រយុទ្ធហាម៉ាសបានវេលុកឆ្លងកាត់ព្រំដែនកាហ្សា ដែលបានសម្លាប់មនុស្ស1200នាក់ដែលភៀកច្រានជីវជនស៊ីវិលនេះបើយងតាមការរបស់អ៊ីស្រាអែលហើយការវាយសង្ស្ទឹករបស់អ៊ីស្រាអែលវិញចាប់តាំងពីពេលនោះមកបានសម្លាប់មនុស្សប្រហែល11200នាក់ដែលភៀកច្រានជីវជនស៊ីវិលផងដែររដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីប្លីនខិនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាអ៊ីរ៉ង់អនុញ្ញាតឲ្យក្រុមហាម៉ាស់និងកងកម្លាំងឆ្មាំបដិវត្តអ៊ីស្លាមធ្វើសកម្មភាពភេរវកម្មជាចម្បងតាមរយៈការគមត្រដែលផ្ដល់ដោយកងឆ្មាំបដិវត្ត អ៊ីស្លាមរួមទាំងតាមរយៈការផ្ទេមុននីតិការបដិលអាវុធនិងការវឹកវើប្រយុទ្ធជាដាំតុនកម្មនេះមានគោលដៅទៅលើលោកណាសើអាប៊ូសារីហ្វតំណាងក្រមជីហាតអ៊ីស្លាមប៉ាឡេស្ទីននៅអ៊ីរ៉ង់ក៏ដូចជាក្រុមហ៊ុនបដោប្រាណាប៊ីឈូមែន앤ខូលនៅក្នុងប្រទេសលីបង់ដែលបានចោតប្រកន្ថាគ្រប់គ្រងការផ្ទេប្រាវិងក្រមហាម៉ាសនិងទីក្រុងតេអ៊ីរ៉ង់យោងតាមនយុកដ្ឋានរដ្ឋនគរបានបានដឹងថាក្រមហាម៉ាសកាន់ការចាប់ត្របសម្បត្តិសកលដែលបានស្ម័នថាមានដំណ័យរອບរយ លៀនដុល្លាររដ្ឋមន្ត្រីក្រសួងរដ្ឋាណការីអាមេរិកលោកស្រីចិនណិតយេឡែនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសារដ្ឋអាមេរិកនឹងបន្តធ្វើការជាមួយដៃគូរបស់យើងរួមទាំងចក្រភពអង់គ្លេសផងដែរដើម្បីរៀបរៀងសមត្ថភាពរបស់ក្រុមហាម៉ាក្នុងការប្រមូលនិងប្រ ap ប្រាស់មុននិធិដើម្បីប្រព្រឹត្តអំពើខុសខឹង ບໍລິមីមេគົງឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິមីមេគົງឡែនផ្ដំជីវិតរីករាយនិងជោគជ័យនៅទីនេះ